ថ្ងៃនេះម៉ោងនេះវេលានេះគឺវាកំពុងតែភ្លៀងអញ្ចឹងហើយសូមផ្ដាយផ្ដាំទៅបងបរោះមួយចំនួនណាចូលចិត្តតែកុហកប្រពន្ធកូនក្បត់ប្រពន្ធកូនហើយលុះតែមានស្រីក្រៅបាយជាតែនិយាយជាមួយស្រីក្រៅថាបងអត់តមានប្រពន្ធមានកូនទេគឺជាកំឡោះនៅអូឡាស៊ីនចាទទួលស្គាល់ថានេះឯងក៏ក្បត់ប្រពន្ធកូនហើយទៅប្រាប់មនុស្សស្រីថាខ្លួនឯងមិនទាន់មានប្រពន្ធមិនទាន់មានគ្រួសារទេមែនអត់ក៏ប៉ុន្តែបងត្រូវចាំណាកុហកមនុស្សជុំវិញខ្លួនបានក៏ប៉ុន្តែมันអាចកុហកខ្លួនឯងបានទេកម្មពៀគឺវាមានពិតណាបងប្អូនសម័យនេះគឺភ្លាមតែម្ដងអត់មានចាំជាតិក្រោយទេសូមបញ្ជាក់បងប្អូនទៅប៉ុណ្ណឹងហើយខ្ញុំលើគ្រឿងនេះយកមកនិយាយមិនមែនត្រឹមតែបងប្អូនប្រុសទេបងប្អូនស្រីក៏អញ្ចឹងដែរបើគ្រាន់តែលឺបងប្រុសគាត់ស្បត់ស្បែគាត់ថាគាត់អត់មានប្រពន្ធទេគាត់ស្បត់អីចេះមួយចេះពីរចាពាក្យស្បត់ហ្នឹងគ្រាន់តែជាពាក្យតល់ច្រករបស់មនុស្សប្រុសដែលគេចង់ញ៉ែញ៉ង់យើងគេចង់បានខ្លួនប្រាណយើងទេកុំលះជឿគេពេកជាពិសេសបងប្អូនដែលគាត់ទៅពេញវ័យហើយគាត់អត់ទាន់ធ្លាប់មានស្នេហាម្ដងទៅជាពីរដងអីចឹងទៅនិយាយចំគាត់ថ្មីថ្មោងអញ្ចឹងណាដូច្នេះហើយគ្រាន់តែគេនិយាយថាគាត់នៅកំឡោះអូឡាស៊ីនថាអញ្ចឹងចាស់គឺគាត់ជឿគេភ្លាមតែម្ដងហើយដល់ពេលជឿគេមិនទាន់បានប្រមាណផងអស់ទាំងខ្លួនអស់ទាំងប្រាណអស់ទាំងកិត្តិយសគេឈ្មោះហើយអាប់អោនកិត្តិយសឪពុកម្ដាយនិយាយចំទៅគឺថាបាត់បង់អនាគតខ្លួនឯងក៏ព្រោះតែជឿសម្ដីមនុស្សប្រុសហើយធ្វើឲ្យកិត្តិយសយើងនេះបាក់អត់អោននិយាយចំទៅគឺថាខ្មាស់គេឪពុកម្ដាយហើយបងប្អូនប្រុសក៏អញ្ចឹងដែរតែក្បត់ប្រពន្ធកូនខ្លួនឯងនៅផ្ទះណាបានប្រយោជន៍អីចង់និយាយអញ្ចឹងហើយក៏ចង់សួរអញ្ចឹងមូលហេតុអីបានជាចូលចិត្តធ្វើអញ្ចឹងម៉េចមិនប្រពន្ធខ្លួនឯងមិនកើតអត់ស្អាតអត់អីមែនធម្មតាមនុស្សមានកូនណាហើយជាពិសេសអ្នកដែលមានកូនខ្ចីគឺក៏អត់តអាចថែខ្លួនឯងបានទេរយៈពេល9-5 ខែអីរហូតតែកូនគាត់អាយុប្រហែលជាជាង1ខួបអីទើបគាត់អាចនឹងតែខ្លួនវិញអីវិញអញ្ចឹងណាព្រោះថាមនុស្សកូនតូចនៅមានកូនតូចនៅទេហ่าបងប្អូនគឺអត់ស្រួលទេគ្មានពេលថែទាំខ្លួនឯងទេនិយាយចំទៅគឺសំខាន់ឲ្យតកូនហើយនៅប្តីបានស្អាតស្អំគឺគាត់អស់ចិត្តហើយបើនិយាយទៅជាពិសេសបើសិនជាអាចល្មមឈប់បានក៏ឈប់ទៅបងប្អូនហើយចាងាកមកមើលប្រពន្ធហើយនឹងកូននៅក្នុងក្រុមគ្រួសារខ្លួនឯងវិញគ្មានអ្នកណាបារម្ភជាងប្រពន្ធកូនខ្លួនឯងទេអាពេលនៅក្នុងផ្ទះផ្សេងបំរើប្តីប្រពន្ធកូនផ្សេងទៅអាពេលចាញ់ក្រៅផ្ទះហ្នឹងបារម្ភសពគ្រប់បែបយ៉ាងគ្រួសារដែលធ្វើការទៅរកស៊ីមិនមកហើយបានចំណូលអត់ហើយសុវត្ថិភាពអត់អីអត់និយាយចាំគេគិតគ្រប់ពេលឲ្យយើងហើយបងប្អូនត្រូវចាំពេលមួយជីវិតគឺមានតែប្រពន្ធកូនយើងដែលល្អ